ទាំង 4តួនេះតួណាមួយចូលមកអញ្ចឹងកិរិយាសព្ទទូទៅនោះទេអញ្ចឹងតើអ្វីទៅជាវិកតិកតាដូច្នេះលោកបញ្ចូលថាបាត់ដែលសំដែងលក្ខណៈឬធ្វើឲ្យបាត់ប្រធានមានសេចក្តីពិសេសប្លែកណាធ្វើឲ្យបាត់ប្រធាននឹងប្លែកឬក៏ពិសេសឡើងអានឹងលោកហៅថាវិកតិកតាបាត់នឹងគឺជាគ្រឿងធ្វើឲ្យបាត់ប្រធាននឹងវិសេសប្លែកឡើងចំណែកបាត់ប្រធាននៅវិញលោកហៅថាបកតិកតាអញ្ចឹងតើការណាមានបាត់វិកតិកតាចូលមកអាបាត់ប្រធាននឹងវាត
ហើយកលែងខ្លះលើសបាទលើសហើយអាចរៈឬក៏បច្ច័ញជំនះអញ្ចឹងទៅលោកនឹងមិនបានរៀងទុកចូលមកទេដូច្នេះនៅពេលដែលប្រែបើយើងចង់បានសាបនឹងដែរជាឲ្យទៅជាវិកតិកតានោះយើងថែមកិរិយានឹងចូលមកហើយបើមិនថែមទេបាទនឹងវាទៅជាគុណនាមឬក៏វិសេសណៈធម្មតាអញ្ចឹងទៅនេះចំណុចទី2នៅក្នុងឲ្យខ្ញុំចំណុចទី2ខាងលើនេះចំណុចអំទី3ណាសាពួកនោះ លោករៀងទុកនៅខាងមុខឬខាងក្រោយនៃកិរិយាសាបបួនតួនោះតួណាមួយណាបើន័យថារៀងទុកខាងមុខក៏ដោយខាងក្រោយក៏ដោយហើយមិនមានបាត់ដតីរៀងក្នុងចន្លោះបើន័យថាសាបដែលលោកដែលដើរតួជាវិកតិកតានឹងតួជារៀងទុកខាងមុខក៏ដោយឬក៏ថាខាងក្រោយក៏ដោយនៃកិរិយាសាបហ្នឹងឯងអាចមានបាត់ដតី ទៅនៅក្នុងចន្លោះនោះទេបើន័យថាចន្លោះវិកតិកតានឹងហើយនឹងកិរិយាសាបទាំងបួនតួនេះវាត្រូវមានបដតីនឹងចូលទៅពាក់ព័ន្ធចូលទៅលេីឡំជាមួយទេហើយក្នុងទីនេះលោកនិយាយថាបដតីណាមិនមែននិបាតទេណាប្រសិនបើនិបាតអាចនៅលេីឡំបានដោយនិបាតនឹងជាពួកបត្យពរណៈ ឬក៏ថាជាពួកអវៈធេរណៈអាចនៅបានណាក្នុងទីនេះគឺលោកហាមឃាត់ទៅលើបតចាមានបតតីរៀងនៅក្នុងចន្លោះនឹងទីឥឡូវយើងមកសិក្សាពាក្យថាខាងក្រោយនេះអាខាងមុខយើងដឹងហើយថាវារៀងនៅខាងមុខឥឡូវហេតុអីបាននេះជាទៅនៅខាងក្រោយកិរិយាសាបបួនតួនឹងវិញអញ្ចឹងចំពោះពាក្យថារៀងទុកខាងក្រោយនេះបានដល់អី បានដល់វិកតិកតាតាំងពីពីបតនឹងឡើងទៅតកាលណាតាំងពីពីបតឡើងទៅលោកឲ្យរៀងទុកខាងដើមនៃតួកិរិយានឹងមួយបតប៉ុណ្ណោះសល់ពីនោះតោងរៀងទុកខាងក្រោយទាំងអស់ដូច្នេះកាលណាវិកតិកតាធម្មតាវាអាចមានច្រើនបតបើតែមួយបតវាមិនបញ្ហាទេវាដាក់នៅខាងដើមកិរិយានឹងទៅវាចប់ទៅ តែប្រសិនបើវាពីរបតវាបីបតឬក៏ថាវាបួនបតអញ្ចឹងយើងរៀងទុកយ៉ាងម៉េចដូច្នេះលោកបង្គាប់ឲ្យរៀងទុកខាងដើមនឹងតែមួយតួទេរៀងទុកខាងដើមនៃកិរិយាសាបភូហុអសច្ចនៈនឹងតែមួយតួទេមួយបតទេឯសល់ពីនោះដែលជាវិកតិកតាដែរនឹងយកមកដាក់ខាងក្រោយកិរិយាសាបភូហុអសច្ចនៈនឹងទាំងអស់ណាអញ្ចឹងសល់អំបានម៉ានគឺត្រូវតែដាក់នៅខាងក្រោយ នៃកិរិយានៃតួកិរិយានោះទាំងអស់អត់អាចទៅដាក់នៅខាងដើមទេប្រសិនបើនៅខាងដើមអានឹងវាទៅជាគុណវាអត់អាចជាវិកតិកតាទេនេះជាចំណុចធំទី2ដែលប្រកបដោយអង្គ3នឹងអញ្ចឹងអង្គ3នេះគឺជាចំណុចសំខាន់គោលគ្រឹះរបស់វិកតិកតាយើងត្រូវតែកំណត់ចំណាំឲ្យខាងតែបានណាហើយចំណុចទី3ទី3ធំនេះនៅពេលដែលប្រែសំបីបាត់ដតីដែល នៅខាងមុខត្រូវសម្ព័ន្ធចូលនឹងវិកតិកតានោះក៏ត្រូវអានរូបចូលជាមួយនឹងបាតវិកតិកតានោះដែរណាអញ្ចឹងប្រសិនបើមានបាតដែលនៅខាងដើមវិកតិកតាវាវានៅខាងមុខវិកតិកតាហ្នឹងអញ្ចឹងវាពាក់ព័ន្ធវាត្រូវសម្ព័ន្ធចូលឬក៏ថាវាតាកតងនឹងបាតដែលជាវិកតិកតានោះដូច្នេះនៅពេលដែលអានរូបនៅពេលដែលយើងប្រែគឺត្រូវតែទាញរូបចូលទៅជាមួយវិកតិកតានឹងដែរណា ឥឡូវយើងចាំទៅមើលឧទាហរណ៍ជាក់ស្ដែងនឹងជួបឲ្យអាកន្លែងចំណុចធំទី3នេះអញ្ចឹងយើងចូលទៅសិក្សាទៅលើឧទាហរណ៍ហើយដោយសារវិកតិកតានឹងវាដើរតួពីវិភពវាមានបឋមវិភពហើយនឹងតតយាវិភពដូច្នេះចំណុចទី1នៃឧទាហរណ៍នឹងគឺយើងសិក្សាទៅលើវិកតិកតាប្រកបបឋមវិភពអញ្ចឹងឧទាហរណ៍ទី1ថា តាមបណេតាំងទានាឆលាំងតិកញ្ញេវៈមហាផលាំងហោតិអញ្ចឹងឧទាហរណ៍នេះយកចេញពីនឹងកុលសោតភិប3ទំព័រ8អញ្ចឹងយើងប្រែថាបណៈក៏ទានាងរីទៀនឆលាំងតិកញ្ញេវៈប្រកបដោយអង្គ6មែនពិតតាំងអេតាំងនោះមហាផលាំងហោតិជាទានមានផលច្រើនអញ្ចឹងកន្លែងនេះជាបតវិកតិកតាមហាផលាំងនឹង ហើយហោតេនេះគឺហុធធាតអបច្ច័យហើយនឹងតិវត្តមានាអញ្ចឹងហេតុអីបានហៅថាមហាផលាំងនេះជាវិកតិកតាព្រោះវាធ្វើឲ្យវិសេសមកលើបតប្រធាននេះហើយបតប្រធាននេះជាបតដែលទទួលភាពពិសេសពីណាពីវិកតិកតានេះឲ្យដឹងថាទាននឹងគឺជាទានដែលមានផលច្រើនមិនមែនជាទានល្មមធម្មតានោះទេអញ្ចឹងវាធ្វើឲ្យវិសេសអញ្ចឹងឯដែលគេហៅបតនឹងថាជាបតវិកតិកតាហើយនៅចន្លោះមហាផលាំងនិងហោតេនេះអត់មានបតដតីនឹងមករាំងក្នុងចន្លោះនោះទេចំណែកឯទាននេះគឺលោកហៅថា
ក្តីកតាដោយសារវាទទួលភាពពិសេសអំពីវិកតិកតាឯនេះសំណួរសួរថាហេតុអីបានជាឆាក់ឡើងទីកាំងឯវគ្គនេះមិនអានរូបចូលឬក៏មិនចាត់ចូលជាវិកតិកតាដែរត្រង់នេះយើងមកមើលកន្លែងចំណុចនេះថាវិកតិកតាតាំងពីទីបត់ឡើងទៅលោកឲ្យរៀងទុកខាងមុខនៃកិរិយាមួយបត់សល់ប៉ុណ្ណោះរៀងទុក ខាងក្រោយទាំងអស់អញ្ចឹងប្រសិនបើបត់នឹងជាបត់វិកតិកតាមែនវាមិនមែនមកនៅខាងដើមអញ្ចឹងទេណាវាមុខតែមកនៅខាងចុងឯនេះពីព្រោះលោកអីពីព្រោះលោកហាមថាបត់វិកតិកតាតកាលណាពីបត់ចាប់ពីពីរឡើងទៅហើយគឺឲ្យដាក់ខាងដើមតែមួយបត់ទេឯសល់ពីនោះគឺត្រូវដាក់ខាងក្រោយកិរិយាសាបអញ្ចឹងប្រសិនបើនេះចាប់ចូលជាវិកតិកតា វាពិតជាខុសពីព្រោះវាខ្ទាស់ទៅនឹងក្បួនក៏ដូចជាវិធីដែលលោកធ្លាប់ប្រើកន្លងមកអញ្ចឹងក្នុងទីនេះឆលាំងទីកាំងគ្រាន់តែជាវិសេសណៈធម្មតាប៉ុណ្ណោះណាយើងមើលឧទាហរណ៍មួយទៀតថាភិក្ខវេមេតាបិតុបោសនាងនាមៈបណ្ឌិតានាងវង្សោហោតិហើយហោតិនេះយើងបញ្ចូលនេះយកចេញពីមង្គលសូត្រភិក្ខ 2 ទំព័រ 174 ចឹងយើងប្រើថាភិក្ខវេមនាលភិក្ខុទាំងឡាយមេតាបិតុបោសនាងនាមៈឈ្មោះថារីកិរិយាចិញ្ចឹមនៅមេដានឹងបៃដាបណ្ឌិតានាងវង្សោហោតិជាវងនៃបណ្ឌិតទាំងឡាយចឹងយើងមើលទៅលើចំណុចនេះរវាងនាមេតាបិតុបោសនាងនេះដែលជាបកតិកតា ហើយនឹងចំណុចមួយទៀតនោះគឺហៅតេដែលយើងថែមចូលមកនេះហើយចំណុចចុងក្រោយនោះគឺបណ្ឌិតានាងនេះហេតុអីបានជាអានរូបចូលចឹងយើងមើលប្រយោគនោះបើយើងគិតលឹងមេតាបិតុបោសនាងហើយនឹងវង្សោនេះគឺលឹងខុសគ្នាមួយជាអ្នកបងសកលឹងឯមួយទៀតជាបងលឹងក៏ប៉ុន្តែយើងត្រូវដឹងថានេះក៏ជាបាត់នាមនាមហើយនេះក៏ជាបាត់នាមនាមដូច្នេះគឺជានាមទាំងពីរ បើជានាមទាំងពីរកាលណាយើងយកនាមណាមួយឲ្យដើរតួជាគុណនាមនោះណានាមដែលប្រើជាគុណនាមនោះគឺវារក្សាតែវចនៈនិងវិផត់ប៉ុណ្ណោះដែលដូចគ្នាអាចចំណែកលឹងនោះវាអត់បានប្រែប្រួលទៅតាមអំណាចរបស់បាត់ដែលវាបញ្ជាក់នោះទេណាបាត់ដែលវាចង់បញ្ជាក់នោះវាអត់បានប្រែប្រួលលឹងទៅតាមទេណាវាលែងតែបាត់នឹងយកទៅប្រើជាសមាសដូចជាពួក ពហុពិហីអានឹងបានវាកែប្រែលឹងមែននឹងមកអញ្ចឹងនេះវង្សោនេះជាបាត់នាមក្នុងទីនេះយើងយកជាគុណនាមដែលដើរតួជាវិកតិកតាចំណែកបណ្ឌិតានាងហេតុអីបានជាយើងអានរូបចូលដែរប្រព្រោះបណ្ឌិតានាងវាអត់មានត្រូវជាវិកតិកតាអីទេនៅក្នុងទីនេះដោយសារអីនេះចំណុចធំទី3ដែលលោកថាបាត់ដតីដែលនៅខាងមុខណាដែលត្រូវសម្ព័ន្ធចូលនឹងបាត់វិកតិកតានោះបានន័យថាវាពាក់ព័ន្ធនឹងបាត់វិកតិកតា ត្រូវតែអានចូលនៅជាមួយនឹងវិកតិកតានោះដែរដូច្នេះបណ្ឌិតានាងវាជាសាមិសម្ព័ន្ធនៅក្នុងវង្សោនេះដូច្នេះហើយបានជាក្នុងទីនេះគឺយើងត្រូវតែអានរួបចូលទៅជាមួយវាដែរចំណែកហៅតៃវិញហេតុអីបានជាក្នុងទីនេះការពិតវាអត់មានកិរិយាទេប្រយោគនឹងប៉ុន្តែហេតុអីបានយើងថែមដោយសារយើងចង់បានប្រយោគនោះឲ្យទៅជាវិកតិកតាបើយើងមិន มันไทม์โจลหมดเลยอันนี้วิเคราะห์ใต้เชียววิเศษณะไอ้ธรรมดาปะนึงจังยังจังบ้านเอาไอ้เตอร์เชียววิกติกตาหรือก็ท้าเทอร์เอาไอ้ประโยคนุ้งเวียเมียนตุ่มงุ่นหรือก็ท้าเวียปิงตีปิงสกัดได้รอโดยฉะนั้นยังไทม์เวียโจลมาให้กาไทม์นั้นยังมือละโอริสะให้นั่งเวียชนะหรือบ่ให้บัตรประเทศนิพพานบ่จังก้าไทม์นั้นเข้าได้ ហើយថែមនឹងកិរិយាសព្ទបួនតួនឹងថែមណាមួយក៏ថែមទៅណាភូហូអាស័យជាអ្នកនឹងនេះឧទាហរណ៍ទី2ឥឡូវយើងមកមើលឧទាហរណ៍ទី3ថាសាវត្ថយ៉ាងឯកាមេលាការាជេតកាសៈធីតាអហោសេឧត្តមៈរូបៈធរិមហាបញ្ញាសោលសៈវសិកាអញ្ចឹងឧទាហរណ៍នេះយកចេញពីមង្គលសូត្រភាគ3ទំព័រ 48អញ្ចឹងយើងប្រែថាឯកាពត រីកូនស្រីម្នាក់មេលាការាជេតកាសៈធីតាឧត្តមៈរូបៈធរិមហាបញ្ញាសោលសៈ
Vasika Ahausi Ban Hai Chia Kon Kromom Nay Mia Lia Ka Dail Chirim Chbongi Chia Satray Trotrong Nuruk Dot Dom Mien Pranya Chan Prokop Dai Vosa Dop Pramui Savatayang Knong Krong Savatay Chang Bot Vigatayatam Mien Boon Bot Kantini Hani Muin Hai Kalani Ku Bai Bot Titanak Boon Chang cho những mơ trong nói tí bấy lâu thang mấy nè bọt vị cái tay cái ta nè tăng bị bí bọt lang tới lâu ở riêng tốc kháng mục mấy tua kê ra giá mùi bọt bởi nó xa bởi nó riêng tốc kháng cao chẳng ọt đối chân này hãy ban chia cái này ní thì ta ní co chia vị cái tay cái ta hãy ốt tập mạ râu bạ thề riêng mà đo lành sao là xạ và sẽ ca ní co chia bọt vị cái tay cái ta này đối chân này mình ai đã nở kháng đám tua kê ra giá vị cái tay cái ta ní tăng ọt bàn tì ná cứ tam chạp cứ lâu ở riêng hàng đào nó tai mùi tua thì sao bên nó vô màu đắt hàng cao ý cây ra cha vị cái tây cái ta nó tiền ọt nó xong mà vô lên chân hơi trong ngày giờ mê lia ca rai chê ta ca sáng đầy dơ ngành tiền rụp châu đá đời xa đi hả trong trong nói tí bây thông như lột thà đời xa việc bẹp quan cho mình đừng thay ta nâng cho hỏi bán chía dưỡng tử an rụp châu nó không đừng đầy nấy ưu tì hò tí bây lắc dân mơ ưu tì hò tí bốn ê tê Mìa ta bệ tâu ô bạc thà cáo Sật thà ra bệ bạc sang sẽ tao hột thóa Áp tạ hệ táng ba bộ nà tệ Nì dục chanh bí mẹn cổ lột sốt Phía bí tùm bó mùi rôi chật sập rạm Chẳng kê ra giá vĩ kê tê kê ta Hay nâng vĩ kê tê kê ta Nói kê lại nì Nì dục bài sẵn thà Mìa ta bệ tâu ô bạc thà cáo Rì nẹ bầm rá nơi mìa đá nâng bầy đá Sật thà ra bệ bạc sang sẽ tao hột thóa Chính nè, cứ bởi sát đá trông xa xa mẹn tên Ba bộ nà tế rồi mình đó áp tạ hệ tăng nơi bởi gió rồi bọc luôn Ê tế đôi chân này ảnh Chẳng dương chạp xa xa các bạn trông chùm nói đi Vì muốn dương tha bọt bạ thảm à để bài thả rí nè Cà nà miên vì cái tế cà ta châu một bạp nấm Vì khai tư chía bạ cà tế cà ta Có bằng tay khăn ông tin đi Mìa ta bởi tổ bạ thả cao nè Mình mẹn chía bạ cà tế cà ta lời hai đấy đời xa vía nghĩa kê ra giá đây chỉ vì cái tay cái ta nè cứ vía mình mới chia kê ra giá cực cơm và dấu ai kê ra giá cực cơm và dấu nước này này rồi chắc bọt này cứ chia bọt xa dạ cái ta thò mà đà ai chẳng này bọt đang nơi chuộc cho mùi nắng thiệt thu hậu á xa cho nẹ nắng cứ nơi tay chia vì cái tay cái ta đó đây là việc ảnh mình bài bộ tên á thì xâm khăn áo tại chỗ nâng thiết bốn tù nâng chẳng này cứ chia vị cái tê cái ta hỏi châu một nông hột pha này màu ai trong này hột pha này cứ chia kê ra ra mỗi đợt xa pha và trái dân bài rũ tiên ôm khía đầm nào khía bạp nâng lục hào thá xạ mán là kê ra ra ai trong này giờ sạch thà ra này cứ chia anh em bị hệ tạ cái ta được nông và sang sẽ tạo này cứ bẹp quân nơi cái lấy nước bàn thì dân tiên rũ tự đài đó đâu giờ với đài đó dương bàn lực lãng trong chùm nói tí bày thông đi nó đời xa việc bẹp quán được nóng vi cái tay cái ta nâng chứ bàn cho tiên rụp chỗ này chùm này à bây ní cư chì nè ba đá bầm bình bọt nó không tí ní ní dương chóp ủ tế hóa đã tiện tôn chùm mùi nâng vi cái tay cái ta bà có bạ thamà vi phọt ở lấy dương mơ vi cái tay cái ta đây bà có tạ tài gia vi phọt vi mà đòn á chứ ủ tế hóa tìm mùi lục thà tèm nén tê xên tê nẹ bấy hệ tạ hạ mạng mũ tụ chật tên này vẹp hẹo vị tạp bén nẹ liệp hẹt kẻ rũ kỳ nẹ nên dục tranh tìm mẹn cô là sốt phép bấy tùm bó học sập bầy xong mình chạy tha vị cái tế cái ta bà cóp đào tạ tà gia vị phọt ní cư miên bà chạy ná nực nông cùng bí mẹn cô là sốt ná chân dục bài bà dục nứng đời xa ca chia bà dục nứng chia bà dục phép Cảm ơn các bạn đã theo dõi và hãy đăng ký kênh để ủng hộ kênh của chúng tôi. Để không bỏ lỡ những video hấp dẫn, hãy đăng ký kênh để ủng hộ kênh của chúng tôi. Chúng tôi đã theo dõi và hãy đăng ký kênh của chúng tôi. Theo dõi và hãy đăng ký kênh của chúng tôi. Cứ theo dõi và hãy đăng ký kênh của chúng tôi. Xong bây cao xong đáy nữ thúa, hãy tạm. Hạ ra mạng mũ tụ chất tê nẹ ấy vẹp hẹo vị tạp bén Qua bây chiến nẹ Nguyên chất tuần phốn Nóng kê ra giá sai tứ Nơi bà giáo tay mà giang Nẹ lia phẹo kê rụ kê nẹ phẹo vị tạp bén Mình qua bây chiến nẹ
ធ្ងន់ក្នុងលៀបឡើយនិយាយពីធម្មកថាអ្នកសម្ដែងធម៌ទេអញ្ចឹងយើងមើលបទដែលយើងថែមចូលមិញយើងថែមធម្មកថាកេនេះដែលជាអនិភិហេតកតាហើយនេះគឺជាបទវិកតិកតាហើយនេះជាកិរិយាសព្ទភវិតពៀងហើយនេះជា វិកតិកតាមួយទៀតអញ្ចឹងប្រយោគនេះនិយាយឲ្យសម្លាញ់ទៅគឺជាប្រយោគភាពក៏ប៉ុន្តែប្រយោគភាពនោះវាមានលក្ខណៈពិសេសត្រង់ថាវាដើរទៅវាចូលជាវាស្ថិតនៅក្នុងរង្វង់ប្រយោគអវិកតិកតាណាប្រយោគភាពនោះគឺជាប្រយោគភាពមួយដែលមានដំណើរជាវិកតិកតាអញ្ចឹងប្រយោគបទដែលយើងថែមបទម្ចាស់របស់ដែលយើងថែម ធម្មកថាកេនេះមិញដែលប្រែថាគឺនឹងគឺជាអនិភិហេតកតាប៉ុន្តែដោយសារមានវិកតិកតាចូលអញ្ចឹងវាត្រឡប់ទៅកាន់ទូនាទីម្យ៉ាងទៀតលោកហៅថាបកតិអនិភិហេតកតាអនិភិហេតកតានោះដោយសារបទនឹងប្រែថាគឺហើយបកតិនោះវាប្រកដីដោយសារហេតុអីបានមានឈ្មោះអញ្ចឹងដោយសារវាទទួលភាពពិសេសនឹងពីញាវិកតិកតានៅនេះហើយចំណែកឯហេតុតភរណមុទុចិត្តេអ្នកនិវិញ គឺជាបទវិកតិកតាហើយវានឹងវាបញ្ជាក់លក្ខណៈពិសេសឲ្យមកបទម្ចាស់របស់អញ្ចឹងវាកលែងនឹងគេត្រូវហៅវាថាវិកតិអនិភិហេតកតាណាហើយចំណែកយ៉ាងលាភៈកឫកេនេះគាត់អញ្ចឹងដែរគឺជាវិកតិអនិភិហេតកតាដោយសារវាចូលទៅធ្វើឲ្យឬក៏ថាវាបញ្ជាក់ឲ្យបទម្ចាស់របស់ដែលប្រែថាគឺនឹងមានភាពពិសេសណាហើយចំណែកតេសេនតេនេះគ្រាន់តែជាវិសេសណៈទេ ដែលយើងថែមនេះមកថែមមកវាតាំងនៅក្នុងខាងដើមចំណែកឧទាហរណ៍មួយនៃបទវិកតិកតាប្រកបតកយាវិភ័តឥឡូវយើងទៅមើលឧទាហរណ៍ទី2ឥឡូវយើងមើលឧទាហរណ៍ទី2ថាអបិច្ចកហភេនៈនាមៈអង្គជនៈបតេអសពរោហយនិកមៈវាសីហិវិយពុទ្ធាទីសោ សកិរវេណភវិតពាំងនេះយកចេញពីមង្គលសូត្រភាគ3ទំព័រ232នៅក្នុងមង្គលសូត្រភាគ3ដែរអញ្ចឹងយើងប្រែថាអបិច្ចមយ៉ាងវិញទៀតកហភេណនាមៈដែលឈ្មោះថាក្រហស្ពុទ្ធាទីសុសកិរវេណភវិតពាំងគប្បីជាអ្នកប្រព្រឹត្តទៅមួយអន្លើដោយសេចក្តីគោរពក្នុងព្រះរតន៍ ទាំងឡាយមានព្រះពុទ្ធរតជាដើមអង្គជនៈបតេអសពរោហយៈនេះក៏មានវាសីហិវិជ្ជាដោយជាគឺពួកជនទាំងឡាយអ្នកមានកិរិយារស់នៅក្នុងនិគមឈ្មោះអសបរិជាប្រក្រតីក្នុងអង្គជនបតចាអ្វីដែលយើងត្រូវកំណត់ចំណាំគឺកន្លែងនេះណាដែលជាកន្លែងជាពិសេសហ្នឹងគឺបតកន្លែងនេះ ដូច្នេះយើងក៏លើកមកមើលប្រយោគនឹងណាកហភេនៈនេះគឺជាបទអនិភិហេតកតាដែលប្រែថាគឺហើយដោយសារមានវិកតិកតានេះវិកតិកតាចូលមកវាធ្វើឲ្យអនិភិហេតកតានឹងមានភាពពិសេសកាលណាមានភាពពិសេសលោកហៅថាបកតិអនិភិហេតកតាឯសកិរវេណនេះវាប្រកបតតយាវិភ័តវាដើរតាមលំនាំបកតិអនិភិហេតកតាដែរ ដូច្នេះហើយវាបញ្ជាក់លក្ខណៈនឹងឲ្យមកកហភេនៈនេះអញ្ចឹងវាคล้ายទៅជាវិកតិអនិភិហេតកតាណាពុទ្ធាទីសោនេះគឺជាបទដែលពាក់ព័ន្ធនៅក្នុងសកិរវេណនឹងអញ្ចឹងបទទាំងនេះដោយដែលអធិប្បាយមកខ្លះៗហើយណាតកតងទៅនឹងបកតិអនិភិហេតកតានិងវិកតិអនិភិហេតកតាក៏ប៉ុន្តែយើងក៏លើកមកមើលបទនេះវិញណា ក្នុងទីនេះវាមានប្រយោគឧបមានឹងចូលឧបមាដែលជាវាក្យសាងវាមានបទឯឧបមាដែលជាវាក្យសាងនឹងចូលមកអញ្ចឹងយើងក៏លើកមើលចំណុចនេះលើកមើលចំណុចនេះគឺអសពរោហយៈនៃកម្មវាសីហេនឹងវាជាឧបមាហើយក្នុងទីនេះវាជាវិសេសណៈក៏ប៉ុន្តែវា វចនៈវាអត់ត្រូវគ្នាជាមួយនឹងកហភេនៈនេះទេវតាមធម្មតាវាត្រូវសម្ព័ន្ធចូលវាជាឧបមា វិសេសណៈរបស់កហភេនៈនេះក៏ប៉ុន្តែយើងក៏លើកមកមើលទៅថាវាអត់ត្រូវគ្នាវចនៈវានឹងអត់ត្រូវគ្នាដូច្នេះនៅក្នុងទីនេះតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំកណាខ្ញុំបានយើងអាចកំណត់យករបៀបនឹងជា3បានកំណត់យករបៀបគោលវានឹងជា3គឺទី1អសពរោហយៈនៃកម្មវាសីហេនេះយើងសម្ព័ន្ធទូនិតិរបស់វានឹង
ทาอปมาวิเศษนะรบกหาไทยนี่กับบ้านดาวยังกระทาอนังเวียเชียเวชนะวัปละเวียนกาปลายปรุลภายคางเวชนะนั่งจำนอยมุ่ยนะไปซาบอดกหาไทยเนี่ยอนังน้อยบอดวิเศษนะนั่งเวียโดยขณีไอจำนอยมุ่ยเตียนคือยังอายยกเชียวิเศษเลียภัยบ้านนะไปปรุวิเศษเลียภัยคือโลกกำนอดวิพอดนั่งโดยขณีขนมกันนี่เวตตะยาตะยาโดยขณีก็ปัญไตอาจเซ็งเวชนะขณีบานนะในจำพวกวิเศษเลียภัยให้จำนวนมวยเตี้ยนก็คือขยมกันนะขยมมัดสังเกตเขินท่าเวียอาจดาวตู้เชี่ยสรุปะวิเศษนะบานนะคือสรุปะวิเศษนะก็ได้วิเศษเลียภัยก็ได้สรุปนิเตียสนะก็ได้คือบอดแต่งใบนุ่มเมียนเละกันนะสับเลียงสับเลียงขณีติก็ปัญไตขนมที่นิ่งเยิ้งในเยี่ยมปีสรุปะวิเศษนะสรุปวิเศษนะนี่คือนับไปแต่ปลายคือยังปลายเชิงถากคือหายเวียโดยคะแนนหนึ่งวิเศษเลียพีได้โดยสาธาเวียอัดก็ตื่นเลือเวชนะนุ่ยจังเอาใจวิพอดโดยคะแนนตัวไว้เวชนะนั้นเข้าคะแนนกับบ้านได้แล้วยังจับดาวมาเนี่ยกำลังจำนำตาสรุปนิเตศนะมุ้ยคือวิเศษเลียพีสรุปนิเตศนะนั้นสรุปะวิเศษเนี่ยเราจะมากำหนดจำนวนหมายบอดแต่งใบนี่ฉันยังก็เลยมือสาบแต่งใบนี่ตาเวียนเมียนแหละกันนะเข้าเคลียร์โดยมันได้สมปองแต่งใบนี่ตั้งใบบอดสายมันเลื้อบอดในมือนี่แต่ฉันก็ยังตระหนักถ้าวิบอดแต่งใบนี้คือปลายถักคือโดยขณีนะเป็นปลายยังปลายเชิงถักคือโดยขณีก็ปัญไตเทียบเข่าขณีนั่นคือวิเศษเลียพีนี้ในเป็ดได้ละวิกำนับโยกบอดนามุ้ยหรือก็ถ้าเมียนบอดนามุ้ยได้หมกบัญเชียวิ่งนั่นคือเชียสิกได้ได้ปิเศษวิกันโยกสิกได้เชียจำบองนะวิโยกอัดนั่งเชียจำบองจำไงอย่าสรุปนิเตศนะนิวิ้งคือวิการโยปารมาณังเชียจำบองอุตหะธาทอทั้งหลายบุญคืออายุวันละสักหะเปรียญจังจังทอดาวทอนั่งคือจีบันดมไอเกลอายุวันละสักหะเปรียญนั่งคือเชียบอดได้เรียจังตื่นจังสรุปนิเตศนะนั่งวิกราบโยในได้สรุปจังได้ก็ปัญไตวิกำนับยกปารมานั่งเฉทมไอจำในสรุปวิเศษนะนิวิงนะสรุปวิเศษนะนิวิงก็กำนับยกปารมานั่งเฉทมไหนบางจังวิอาจะลองคณีจมวยหนึ่งอันนี้นะท่าหายไปบางเฉกำนับยกปารมานเฉทมนั่งมันจะลองคณีจมวยสรุปนิเตศนะเนี่ยจังครั้งที่นี้อาจะลองคณีที่ประตูสรุปวิเศษนะนี่คือวิ่งกำนับโยปารมานมุ้ยคือปารมานได้ประมูลพระดงวิ่งอัดเมียนในเนี่ยตราตึงตรงเรียสิกใดนั้นบรรโตตัดเตี้ยเตอุตหะธาเจ้าลุยเก้าคือปุ่ยชนใบเนี่ยจังกลายธาเจ้าคือปุ่ยชนใบเนี่ยกลายคือปุ่ยชนใบนั้นเวียดบานอธิบายธาชั่วในมุ้ยชั่วนุ่มมุ้ยประทานเตคือวิ่งปราบในเจริญกันนะสรบโมกไตมาดองเป็นเนื้อเจริญกันนะปารมานมุ้ยเจริญปารมานประมูลพระดมไอสรุปนิเตศนะนี่เวียดปราบปีปารมานรีบรอบจังได้ก็บรรทายเจริญปารมานได้เวียปุ่งรีเวียรอบบรรทายบรรเจงเดือดเดือดนะจังสรบมุ้ยต่างอ่านนี่คือปลายถักคือต่างอ่านการปลายถักคือต่างอ่านเวียไอเทอร์เยอะจะล้อมสิ่งใดเลิกใบเมาโมกอาสะเปร้าหายะนี่ก็เมียเวียใส่ให้ในวิ่งนะตาเยิ้งกูนึงยกมวยหน้าบตามยกบอลบอกขยมกันนะขยมบาสคือยกมวยหน้าก็ยกไว้จังยกเชียวประมาวิเศษนะได้เยิ้งเกิดทายเชียวเวชนะวัปปะลาหนึ่งกับบ้านไอจังยกเชียววิเศษเลียภัยเนี่ยแล้วก็สรุปวิเศษนะนี่กับบ้านนะใบหนึ่งคือยกมวยหน้าก็ยกตือกับปัตย์บาสรุปนิเตศนะในขนมตีนี่เวรินชงาย่อยโดยเช่นบัดอาสะปวารหายะนิกรรมเวียใสให้นี้
chẳng dọc chìa ốc bà ma vì xe xa nạ cơ dọc tớ chẳng dọc chìa vì xe xa lìa phây cơ dọc tớ chẳng dọc chìa xa rưu bạ vì xe xa nạ cơ dọc tớ cơ bản tay nó bê đại xâm quán cứ dân ta bào dọc chìa vì xe xa lìa phây dân hai tháng ốc bà ma vì xe xa lìa phây rồi bỏ cả hát thầy nẹ nì hai bao dọc chìa xa rưu bạ vì xe xa nạ vĩnh cứ dân ta xâm quán tháng ốc bà ma xa rưu bạ vì xe xa nạ rồi bỏ cả hát thầy nẹ nì chân vừa miên hạt phá riêng riêng khuôn vầy nì อุทหรณ์ที่ 2 นะจังยังมามื้อ Andrea Sangra, Power Gain, Net Bumping No, Andrea Sangra, Go around the cat lay, not via Satan, Chattak, good taparin, Net Vija, Pet Vitapian, Go by Chin Net, No Cheer, Pratera, Prenim, Chattak, good, Log Mim Kerja, Ru No Knong, Arun, Chmook, Go around the cat, Cheer, Proker Day. ແລະយើងចាប់ដើមអធិប្បាយប្រយោគហ្នឹងថាប្រយោគនេះអត់មានបទវិកតិកតាចូលមកទេគឺមានអីគឺមានប្រយោគដែលជាឧបមាវិកតិកតានេះចូលមកតែម្ដងដូច្នេះភិក្ខុណានេះគ្រាន់តែជាបកតិអនិភិហេតកតាធម្មតាហើយចំណែកវិកតិកតាអត់មានទេបើយើងចង់ឲ្យមានទៅជាវិកតិអនិភិហេតកតាតទៅយើងថែមអន្តរយៈសង្វរៈពរកេណេះហ្នឹងមក ตัวบนกลายนี้ទៀតមូលហេតុអីបានលើកឡើងថាអញ្ចឹងប្រទោះនេះគឺជាប្រយោគឧបមាវិកតិកតាវាជាប្រយោគមួយដាច់ដោយឡែកມັນអាចចាត់ទៅជាវិកតិកតាបានទេក៏ប៉ុន្តែវាស្ថិតនៅក្នុងរង្វង់ជាឧបមាវិកតិកតាប្រយោគទាំងមូលហ្នឹងគឺជាប្រយោគឧបមាវិកតិកតាតោះថាវាដើរតួជាតតយាវិភ័ណ្ឌដូច្នេះចតកុតតថេរេណេះនេះគឺជាឧបមាវិសេសនារបស់ភិក្ខុណានេះ ហើយក៏រានដែលកាក់លេនវាសេណានេះជាវិសេសនារបស់ចតកតថេរេណេះនេះឯវិជ្ជៈហ្នឹងឧបមាចូលតកៈមកនៅក្នុងចតកតថេរេណេះនេះអញ្ចឹងវាអត់មានបតវិកតិកតាហ្នឹងចូលទេតែនៅតែអាចទាញជាទៅជាដំណើរវិកតិកតាបានណាហើយបើយើងចង់សម្ព័ន្ធចតកតថេរេណេះនេះជាឧបមាវិកតិកតាតាមអធិស្ស្រ័យក៏ប៉ុន្តែបើយើងវិភាគមកលើ ប្រយោគនេះគឺវាមិនមែនទេណាវាគ្រាន់តែជាប្រយោគភាពមួយដែលដើរតួនៅក្នុងរង្វង់ប្រយោគវិកតិកតាអានេះជាឧទាហរណ៍ដែលខ្ញុំកណាខ្ញុំបាទបានលើកឡើងអំពីកម្ពីផ្សេងផ្សេងឥឡូវយើងទៅមើលឧទាហរណ៍បន្តទៅទៀតគឺចឹងនេះនៅក្នុងធម្មបទភាគ 2 ទំព័រ 40ណាឥឡូវយើងមកមើលកន្លែងនេះចឹងយើងមើលត្រឹមសាធិណោនេះ ដល់ปาสาติกาអញ្ចឹងយើងមើលឧទាហរណ៍ហ្នឹងថាសិទ្ធិណោបនេយកាធីតាអថិបណ្ណរសៈសោលសៈវសុវសតេសិកាអភិរូបាปาสาติกาអញ្ចឹងយើងប្រែថាបណ្ណកអេកាអថិរិសត្រីម្នាក់សិទ្ធិណោរបស់លោកសថី ทีตาปานารสะสาวลสะวะสัตเตสิกาอภิรูปาปาสาติกาជាស្ត្រីក្រមុំឬក៏ថាជានាងក្រមុំប្រកបដោយការសម្ដែងឡើងនៅឆ្នាំ16រឺ16មានរូបស្អាតក្រៃលែងប្រកបដោយការពិតពិលរមើលមើលអញ្ចឹងកាលនេះគឺធីតាហើយនឹងមកដល់ ปานารสะมาดอลเลยเนี่ยอึ้งเอาจับไปไอ้ปิธีตาระหว่างมาดอลปานารสะนี่มาดอลปาสาติกานั่นคือสัตตายจิบอดวิกตกตาอึ้งบุญบอดนั่นคือจีวิกตกตาให้ตามฉบับคือลบเอาเรียงทาอย่างไม่ทาเอาเรียงข้างดาววิกตกตานั่นตายมวยตัวที่สอบไปนั่นคือเอาเรียงตุกข้างจองถึงอ้อให้กิริยาได้จีวิกตกตานั่นคืออัตถินี่นี่อุตหะมวยแล้วยังตะเมออุตหะมวยเตี้ยจังอุตหะนี่คือนึกขนมทอมบอด
ហើយប្រាំពីរទំព័រ១៣៦ចឹងយើងមើលឧទាហរណ៍គឺយើងមើលត្រង់នេះចាប់ពីអេកាសម្ងមកដល់អាកណៈមនុស្សាចឹងយើងមើលឧទាហរណ៍ហ្នឹងថាអេកាសម្ងហេសមយេវេសាលៃធិអហោសេផៃតាពហុជនីអាកណៈមនុស្សាចឹងយើងប្រែថាហេសេចក្តីពិស្ដាថាសមយេក្នុងសម័យ ឯកាសស្មឹងមួយវេសាលៃរីក្រុងវេសាលៃអធិភ័យតាពហុជនីអាកណៈមនុស្សាអហោសេបានហើយជាទីក្រុងមានអំណាចធំមានភាពលួសលាយមានពួកជនច្រើនមានមនុស្សកុកកច្រើនអញ្ចឹងយើងមើលអធិភ័យតា ពហុជនីអកណ្ណមនុស្សានេះគឺសុទ្ធសឹងតែជាបទវិកតិកតាតាមច្បាប់របស់វិកតិកតាគឺលោកឲ្យរៀងតែខាងដើមនោះមួយទួឯសល់ពីនោះគឺឲ្យរៀងទុកខាងក្រោយគេរយ៉ាទាំងអស់ហើយអត់មានបទដតីហ្នឹងទៅជ្រៀតជ្រែកទេសំបញ្ជាថាក្នុងទីនេះគឺបទមិនមែនពួកនិបាទទេណាបើពួកនិបាទវាអាចនៅជ្រៀតជ្រែកក្នុងចន្លោះបានចន្លោះហ្នឹងចន្លោះវិកតិកតាហើយនឹងកិរិយាហ្នឹង ក៏ប៉ុន្តែបើពួកបនគឺមិនអាចនៅក្នុងចន្លោះនឹងបានទេណាឲ្យយល់អញ្ចឹងចានេះឧទាហរណ៍នេះគឺប្រកបដោយបាធមាវិភ័ណ្ឌឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតណានេះណាយើងមកមើលចំណុចនេះគឺនេះមានកុលសោតភិ ទេរវេណភវិតពាំងអញ្ចឹងយើងប្រែថាបណៈកបបច្ចិតេណគឺអ្នកបួសអញ្ញមញ្ញាំងសកិរវេណភវិតពាំងក៏បីជាអ្នកមានការគោរពគ្នាទៅវិញទៅមកតៃហេសហាយេហេវិយៈដូចជាគឺសម្លាញ់ទាំងឡាយ៣អ្នកអញ្ចឹងយើងមើលបបច្ចិតេណឲ្យនឹងតៃហេសហាយេហេនេះណាតើវាមានលក្ខណៈ យ៉ាងម៉េចគឺវាមានដំណើរនេះស្តៀងគ្នានឹងឧទាហរណ៍ទី២នេះអញ្ចឹងដែរណាជិះវាមានលក្ខណៈដូចគ្នាច្រើនក៏ប៉ុន្តែតើ៣នេះយើងគួរចាប់ចូលមួយណាណាចាំបទថា៣ហិសហាយេហិវិជ្ជានេះជាប្រភេទប្រយោគឧបមាវាខ្សាងណាជាគុណវាខ្សាងក៏ប៉ុន្តែយើងឲ្យចាប់ដើមវិភាកទៅលើបទហើយសហាយេហិនេះតើយើងគួរនឹងសម្ព័ន្ធយ៉ាងម៉េច ថាជាវិសេសលាភីសរុបនិទេសនៈឬក៏សរុបវិសេសនៈអញ្ចឹងបើយើងវិភាកមើលទៅតាមខ្ញុំគណៈខ្ញុំបានគឺទាំង៤នឹងយកមួយណាក៏យកទៅបើតាមលំអានរបស់អ្នកប្រាជ្ញយើងគឺលោកសម្ព័ន្ធថាសហាយេហេនេះជាឧបមាវិសេសនៈរបស់បព្វជិតេញគាត់ប៉ុន្តែបើយើងមើលវេជ្ជនៈវាត្រូវគ្នាណាដល់វេជ្ជនៈវាត្រូវគ្នា ยังกระทาเวียโดยเชียเข้าตํานองก็ปันตายบ่ายังกระทาเชียอุปมาวิเศษณะได้เวียนเลขณะเชียเวชนะวิปลาสอันนั้นก็บานโยงจังก็โยตังก็ปันตายลูกในปลายครั้งลูกสมปอนทาเชียวิเศษเลียภัยบ่าวิเศษเลียภัยอะไรนี่มันเต๋อเปรียบปอนนั่งจำนวนนะ ព្រោះវិសេសលាភ័យវាយកអាចនឹងជាចម្បងក្នុងទីនេះប្រសិនបើយើងយកជាសរុបនិទេសនៈក៏ដូចជាមិនសូវត្រូវដែរព្រោះសរុបនិទេសនៈធ្វើទៅបាត់ថាវាប្រកាន់យកនៅបរមាណនឹងជាធំក៏ពិតមែនក៏ប៉ុន្តែវាត្រូវមានរៀបរាប់ទៅទៀតឲ្យដឹងថា៣នឹងមាននានាខ្លះតទៅទៀតអញ្ចឹងណាដូច្នេះមានតែចំណុចចុងក្រោយទេគឺសរុបវិសេសនៈណាព្រោះសរុបវិសេសនៈ សំហេតផលជាងគេទី1សរុបវិសេសនានឹងវាកំណត់យកបរមាណនឹងជាធំទី2គឺវាឲ្យតែវិភពវាដូចគ្នាវេជ្ជណៈផ្សេងគ្នានឹងក៏បានឯទី3នោះគឺបរមាណរបស់វានឹងវាប្រាប់ពីបណ្ដុំរួមវាមិនប្រាប់អំពីបណ្ដុំរីទេអញ្ចឹងក្នុងទីនេះតៃហេតុនឹងវិសេសនៈរបស់សហាយេហេទៅសហាយេហេ ឧបមាសរុបវិសេសនៈរបស់បព្វជិតេញនឹងទៅណាឯវិជ្ជៈនេះឧបមាចូលតកៈនៅក្នុងសហាយេហិនេះទៅអញ្ចឹង4ចំណុចនឹងទី1យើងសម្ពន់ជាអញ្ចឹង4ចំណុចនឹងនៅក្នុងប្រយោគដែលមានទម្រង់បែបនេះគឺសម្បូរណាកាលណាជួបទៅវាពិបាកក្នុងការដោះស្រាយអញ្ចឹងដែរអញ្ចឹងខ្ញុំគណៈខ្ញុំបាទខំអធិប្បាយដោយយកឲ្យហេតុផលផ្សេងៗ
ដែលសាវជ្រៅបានមកនឹងដូច្នេះសង្ខេបឡើងវិញថាលក្ខណៈប្រយោគបែបនឹងទី1ចង់សម្ព័ន្ធជាឧបមាវិសេសនៈក៏ឧបមាវិសេសនៈទៅដោយគិតថាជាវចនៈវិបលាសឬប្រើផ្សេងវចនៈគ្នាឬការប្រែប្រួលផ្នែកវចនៈចង់យកជាវិសេសលៀកភីក៏ក្នុងទីនេះវាមិនសូវជាត្រូវទេចង់យកជាសរុបនិទេសនៈក៏យកទៅដោយសារវាគិតថាជាចំនួន ឯចង់យកជាសរុបវិស័យសនៈក៏យកទៅដោយសារគិតថាវាជាចំនួនរួមហើយវិស័យសលៀកភីក៏ដោយឲ្យតែវាផ្ដោតដូចគ្នាទោះបីវេជ្ជៈផ្សេងគ្នាក៏ប្រើបានដែរអញ្ចឹងដោយសារមូលហេតុហ្នឹងហើយបានជាខ្ញុំកណាក់ខ្ញុំបានហ៊ានអធិប្បាយដោយអះអាងមកនឹងដោយសារយើងការសាវជ្រាវទៅគឺវាឃើញទៅតាមតម្រងបែបហ្នឹង ដូច្នេះការសិក្សាទៅលើឧបមាវិកតិកតានេះមានប្រមាណប៉ុណ្ណេះចឹងជាចុងបញ្ចប់នេះខ្ញុំគណៈខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន